ដោយសារស្នាដៃរបស់លោកប្រុសនេះបាទនាងមុខគាត់តែជ្រក់ហ្នឹងវាចេះកពុបលោចឯងមួយដេកមួយដេកប្រុសអានេះបានមកដល់ស្ពានហើយនៅបាទស្ពានម្នាក់ប៉ៃអេអ្នកប៉ៃបាទគាត់អ្នកប្រឡងចម្រៀងបាទ The Voice Kid បាទតែដល់ហើយធ្លាក់បាទធ្លាក់អូយមិនក្តៅខ្លាំងខ្លាំងខ្មៅអូយខ្លាំងខ្មៅតែខ្មៅស្រាប់ផងតែខ្មៅស្រាប់ផងបានដើរលេងកន្លែងជាច្រើនមកអត់មែនតើមកខ្ញុំក៏ចាប់ដើមឈឺពោះដែរពេលគាត់នេះវិញដើរលេងរួចហ្នឹងបាទមើលមកគាត់ហ្នឹងខ្ញុំនេះដើររួចតែពីរនេះគាត់ដើរជុំមែនតើអត់ដួលដើរលេងហើយចុះការសិរីអី